ជាដំបូងសិនជម្រាបសួរចាមកច្រៀងខារ៉ាអូខេជាមួយនាងខ្ញុំណានៅប៉ាត់ជម្រាបមកមិនចំណងចេះថាជិះទូកលេងតាមគុកគីយើងជិះទូកលេងតាមគុកគីនោមគ្នាតួយកូនសពព្រឹកព្រៃដោះហែតាមាត់ច្រាំងខៀវខ្ចីដោយសម្រស់ស្រីរីពេលព្រឹកព្រលឹមបានទេណាប្រឡោកបងនឹងវាយកដាក់បាតដៃបង្ហាញឲ្យអូនអស់សង្ស័យសូមជួយជាសាងសី